សួស្តីបងច័ន្ទបុត្រសួស្តីលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទបាទខ្ញុំបាទជួនយុទ្ធបុត្រក៏សូមជម្រាបសួរលោកសំពូលីហើយនឹងក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់បាទបងច័ន្ទបុត្រគឺថាប្រហែលថ្ងៃនេះគឺថាមានអ្នកដែលចូលគណៈបកប្រជាជនកម្ពុជានឹងច្រើនហើយអ្នកខ្លះដូចហាក់បីដូចជាទើបតែដឹងខ្លួនខ្ញុំតែងតែចងចិត្តថាធ្វើយ៉ាងណាដើម្បីបានជួបសម្ភាសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្ដងក៏ប៉ុន្តែមិនដឹងថាហៅណាខ្ញុំមិនហ៊ានប្រើពាក្យថាគាត់ខ្លាចខ្ញុំនោះទេក៏ចាប់ពីសប្ដាហ៍នេះទៅកម្មវិធី podcast របស់យើងនឹងផ្សាយរៀងរាល់ព្រឹកថ្ងៃសុក្រព្រឹកនៅប្រទេសកម្ពុជាយើងសូមជម្រាបលាលោកនាងកញ្ញាតែប៉ុណ្្នឹងសិនហើយយើងជួបគ្នាម្ដងទៀតនៅព្រឹកថ្ងៃសុក្រសប្ដាហ៍ក្រោយអរគុណជម្រាបលា